ទរទស្សនិកជនអៃឧត្តមសោមសុគន្ធរដ្ឋលេខាធិការប្រចាំការតំណាងលោកជំទាវបណ្ឌិតសភិចាស់ភឿនសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានទទួលជួបអៃឧត្តមកយិចាគងូយាមវ៉ាន់ហុងរដ្ឋមន្ត្រីក្រសួងវប្បធម៌កីឡានិងទេសចរនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដើម្បីសម្ដែងការគួរសមនិងពិភាក្សាការងារស្ដីពីគម្រោងរៀបចំសប្ដាហ៍វប្បធម៌រវាងប្រទេសទាំងពីរឆ្នាំ2023នារសៀលថ្ងៃទី4ខែឧសភាជាកិច្ចចាប់ផ្ដើមអៃឧត្តមសោមសុគន្ធបានសម្ដែងមនោសញ្ចេតនាស្វាគមន៍យ៉ាងកក់ក្ដៅចំពោះអៃឧត្តមងញៀមវ៉ាន់ហុងនឹងថ្លែងអំណរគុណចំពោះក្រសួងវប្បធម៌កីឡានិងទេសចរនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានសហការគាំទ្រវិស័យវប្បធម៌ជាពិសេសនៅក្នុងអំឡុងពេលនៃការរីករាលដាលជំងឺ COVID-19 ទន្ទឹមនឹងនោះក្រសួងនៃប្រទេសទាំងពីរក៏មានកិច្ចព្រមព្រៀងទៅលើវិស័យវប្បធម៌ក្នុងនោះមានទិវាវប្បធម៌កម្ពុជាវៀតណាមវៀតណាមកម្ពុជាជាព្រឹត្តិការណ៍វប្បធម៌ដើម្បីផ្តល់ឱកាសជូនប្រជាជននៃប្រទេសទាំងពីរនៅក្នុងការស្វែងយល់ពីគ្នាទៅវិញទៅមកនិងរួមចំណែកក្នុងការនាំយកនូវការផ្សារភ្ជាប់និងកិច្ចសហប្រតិបត្តិការមិត្តភាពនិងបងប្អូនភូមិផងរបងជាមួយគ្នារវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរដែលជាផ្នែកមួយនៃសកម្មភាពអបអរសាទរខួបលើកទី55នៃការបង្កើតទំនាក់ទំនងការទូតផ្លូវការនឹងឆ្នាំមិត្តភាពកម្ពុជាវៀតណាមឆ្នាំ2023ក្នុងចំនួនពិភាក្សាការងារនេះដែរភាគីទាំងពីរបានបដិញ្ញាបន្តកិច្ចសហប្រតិបត្តិការលើផ្នែកវប្បធម៌ឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតជាពិសេសអៃឧត្តមសោមសុគន្ធក៏បានសំណូមពរដល់ភាគីវៀតណាមបន្តជួយបណ្ដុះបណ្ដាលធនធានមនុស្សមួយចំនួនដែលភាគីវៀតណាមអាចជួយទៅបានលើវិស័យវប្បធម៌ជាការឆ្លើយតបអៃឧត្តមងយាមវ៉ាន់ហុងបានអញ្ជើញថ្នាក់ដឹកនាំក្រសួងវប្បធម៌កម្ពុជាចូលរួមអបអរសាទរខួបលើកទី20នៃការបញ្ចូលទីក្រុងវេជាសម្បត្តិបេតិកភណ្ឌពិភពលោកនាពេលខាងមុខនេះ